ចាសសូមជម្រាបសួរពុកម៉ែបងប្អូននាងខ្ញុំណែតម៉ារ៉ាឌីថ្ងៃនេះនាងខ្ញុំនាំពុកម៉ែបងប្អូនបកមើលអំពីលទ្ធផលដែលលោកពូម្នាក់គាត់បានដាំតាមវិធីសាស្ត្រដាក់ក្នុងកន្ត្រកចាតាមការណែនាំរបស់នាងខ្ញុំចាអញ្ចឹងលោកពូគាត់ដាំតែ10កញ្ចប់ទេចាគឺតែ10កញ្ចប់ទេអញ្ចឹងក្នុងមួយកញ្ច្រែងហ្នឹងគឺយើងដាក់មេមួយកញ្ចប់កន្លះចាអញ្ចឹងចំពោះពុកម៉ែដែលគាត់ចាប់អារម្មណ៍ចង់សាកដាំសិតច្បើងដាំលក្ខណៈគ្រួសារសម្រាប់ញ៉ាំឬក៏ចង់ធ្វើអាជីវកម្មតិចតួចលក្ខណៈគ្រួសារអាចតំណងនាងខ្ញុំបានចា account Facebook របស់នាងខ្ញុំឈ្មោះថា Night Maradi លេខទូរស័ព្ទ0937878964និង account Facebook មួយទៀតឈ្មោះថាពូតុងចាលេខទូរស័ព្ទ0921237338ចាការដាំផ្សិតចំបើងនៅក្នុងកន្ត្រកគឺយើងត្រូវត្រៀមកន្ត្រកហើយត្រូវចោះប្រហោងវាឲ្យរៀងធំធំចាហើយអានេះគឺជារបៀបផ្អាប់ចំបើងចាអញ្ចឹងការផ្អាប់ចំបើងហ្នឹងពុកម៉ែបងប្អូនដាក់ទឹកមិនបាច់ច្រើនពេកទេចាដាក់ទឹកមកល្មមហើយបន្ទាប់មកពុកម៉ែបងប្អូនដាក់ជីអ៊ុយរ៉េ4 5ខាំចាកូននៅក្នុងទឹកហ្នឹងទៅជីអ៊ុយរ៉េគឺពុកម៉ែបងប្អូនដាក់ទៅតាមបរិមាណចំបើងតិចច្រើនចាបន្ទាប់មកពុកម៉ែបងប្អូនបងនៅកំបោសចាកំបោសគឺជាកំបោសសម្រាប់មេរោគចាវាជួយឲ្យកំប៉ោះក៏ដូចជាច្បាំងរបស់យើងកាច់ទន់ល្អគឺយើងកូកូជាមួយនឹងអ៊ុយរ៉េទៅហើយយើងដាក់ទឹក EM ទឹក EM គឺបំបត្តិក្លិនសម្រាប់មេរោគមួយគម្របទៅពីរគម្របទៅបីគម្របតាមបរិមាណច្បាំងរបស់យើងតិចច្រើនចារីឯស្កររងូពពួកស្កររងូនេះគឺជួយបំបត្តិក្លិនស្អុយហើយធ្វើឲ្យច្បាំងរបស់យើងលក្ខណៈថាមានក្លិនឈ្ងុយចាអញ្ចឹងរបស់ទាំង4ហ្នឹងពុកម៉ែបងប្អូនគួរតែដាក់ចាអ៊ុយរ៉េកបោសទឹក EM ស្កររងូចាអញ្ចឹងយើងចាប់ដើមស្រាយច្បាំងរបស់យើងទៅហើយដាក់ជន់វាទៅចាហើយនេះគឺជាអ៊ុយរ៉េឬក៏គេហៅមួយទៀតថាជីសនឹងតែម្ដងចាគឺយើងត្រូវកូរវត្ថុធាតុដើមទាំងអស់ហ្នឹងឲ្យសព្វចាបន្ទាប់មកចាំយើងស្រាយច្បាំងជន់ច្បាំងយើងចូលទៅក្នុងតង់ហ្នឹងរបស់យើងឬក៏ពាងរបស់យើងឬក៏អាងរបស់យើងហ្នឹងចាហើយនេះគឺជាភេទស្កររងូចាអញ្ចឹងពុកម៉ែបងប្អូនត្រាំច្បាំងរបស់ពុកម៉ែបងប្អូនតែមួយយប់បានហើយស្អែកឡើងគឺពុកម៉ែបងប្អូនស្រង់ច្បាំងរបស់ពុកម៉ែបងប្អូនក្រៅតង់មកស្រង់ច្បាំងដាក់ប្រឡាក់ជាមួយនឹងអាចគោក្រៀមក៏បានឬក៏អាចកបីក្រៀមក៏បានដែរហើយនឹងមានកន្ទក់ផងដែរចាហើយបងប្អូនត្រូវបាយកបោសដែរចាចំពោះច្បាំងគឺពុកម៉ែបងប្អូនស្រង់ចេញពីទឹកមកមួយជាន់មកហើយបាយអាចកូក្រៀមឬក៏អាចកបីក្រៀមក៏បានបាយកន្ទក់ផងក៏ដូចជាកបោសផងចាហើយនឹងជីអ៊ុយរ៉េយើងបាយតិចតិចបានហើយហើយនឹងស្កររងូពុកម៉ែបងប្អូនស្រោចទៅណាស្រោចមួយជាន់ចឹងទៅលើច្បាំងហ្នឹងហើយដាក់ច្បាំងមួយសាទៀតចាហើយដាក់វត្ថុធាតុដើមទាំង4នឹងទៀតពីលើនឹងទៀតមួយជាន់មួយជាន់ជុំជាន់បន្ទាប់មកចាំពនុកចំបាំងរបស់ពុកម៉ែបងប្អូនជាពនុកមកហើយហុំតង់ក្រាស់ក្រាស់ចាដើម្បីឲ្យវាហប់កាច់ទុនគ្រប់រយៈពេល4ថ្ងៃអីគឺចំបាំងនឹងកាច់ទុនល្អហើយចាប៉ុន្តែនៅថ្ងៃទី3ពុកម៉ែបងប្អូនទៅបើកតង់មកហើយជ្រោយជ្រោយចំបាំងនឹងឲ្យវាចូលជាតិសពសាច់ណាជ្រោយជ្រោយចំបាំងពីទឹះដៅឬក៏តំបន់ដែលនៅចិត្តគ្នាហ្នឹងណាកន្លែងចិត្តចិត្តគ្នាហ្នឹងណាថាដើម្បីយកមកជ្រោយវាដើម្បីឲ្យវាសពសាច់តែម្ដងឲ្យវាចូលជាតិអញ្ចឹង
ការផ្អាប់ចំបើងឲ្យវាចូលជាសពសាច់ហ្នឹងគឺមានសារៈសំខាន់ខ្លាំងណាស់ពីព្រោះថាផ្សិតចំបើងគឺវាបឺតស្រូបសារជាតិចិញ្ចឹមហ្នឹងពីលបាយដាំនឹងឯងពីវត្ថុធាតុដើមដាំនឹងឯងណាបងប្អូនថាចាំអាហ្នឹងគឺជារុក្ខជាតិផ្សិតអញ្ចឹងនៅពេលដែលថ្ងៃទី4បងប្អូនបើកតង់កស៊ូដែលក្របចំបើងផ្អាប់នឹងមកឲ្យវាមានចំហាយក្តៅនឹងហុយចេញណាបន្ទាប់មកបងប្អូនទៅជួយចំបើងនឹងមកឲ្យបាញ់ទឹកសោចឲ្យវាសើមហើយស្រេចតែម្ដងបន្ទាប់មកបងប្អូនចាប់ផ្ដើមដាក់ដាំអញ្ចឹងក្នុងវីដេអូនេះខ្ញុំបង្ហាញអំពីការដាំដាក់ក្នុងកន្ត្រកចា៎អានេះកន្ត្រកម្ដងទៀតហើយចា៎អញ្ចឹងក្នុងមួយកន្ត្រកបងប្អូនលាយមេផ្សិតហែកមេផ្សិតមកចា៎ហើយលាយច្បល់ជាមួយនឹងអាហារលឿងនិងម្សៅដំណើបអាហ្នឹងគឺជាប្រភេទអាហារឆ្អិនអញ្ចឹងអ្នកខ្ញុំសូមបញ្ជាក់ប្រាប់បន្តិចថាអាហារឆ្អិនទៅយើងអាចយកមកលាយជាមួយនឹងមេផ្សិតបានចឹងហែកមេផ្សិតមកច្បាច់វាមកលាយញីញីច្បល់ជាមួយនឹងអាហារលឿងមកសាដំណើបចាអញ្ចឹងក្នុងមេ20កញ្ចប់គឺយើងដាក់អាហារលឿងមួយកញ្ចប់មកសាដំណើបមួយកញ្ចប់ចាហើយចាំរួចដាក់ដាំក្នុងមួយកន្ត្រកគឺយើងដាក់មេតែមួយកញ្ចប់កន្លះបានហើយចាអញ្ចឹងក្រោយពីដាំហើយពុកម៉ែបងប្អូនគ្រាន់តែស្រោចទឹកពីលើចាលើមេផ្សិតហ្នឹងហើយនឹងច្បាំងនឹងបសាមឲ្យវាសើមជោគទៅណាចាបន្ទាប់មកចាប់ផ្ដើមដាក់ឈើបង្កោងចាដាក់ឈើបង្កោងហើយហុំវាតែម្ដងអញ្ចឹងរយៈពេលនៃការហុំផ្ដាច់សរសៃហ្នឹងគឺយើងផ្ដាច់អុកស៊ីហ្សែនហ្នឹងណាគឺហុំវារយៈពេល5ថ្ងៃ4យប់ចាអញ្ចឹងថ្ងៃទី5ហ្នឹងវាចាប់ផ្ដើមដើរសរសៃហើយអញ្ចឹងដល់ការកំណត់ហ្នឹងពុកម៉ែបងប្អូនបើកតង់មកហើយស្រាប់ផ្ដាច់សរសៃទៅជាមួយនឹងម៉ូទ័រដែលខ្ញុំបង្ហាញកន្ទុងពកខៀវហ្នឹងណាហើយម៉ូទ័រហ្នឹងបើសិនជាធ្លាប់បាញ់ថ្នាំស្រែអាហ្នឹងកុំប្រើអីចាធ្វើម៉េចលាងសម្អាតឲ្យស្អាតហើយបើមានកន្ទុងផ្លាស្ទិកការឈូកអាចប្រើបានដើម្បីស្រាប់ផ្ដាច់សរសៃចាអញ្ចឹងក្រោយពីស្រោចប្រាច់សរសៃពរៀបអាសរសៃពេញពីងនឹងហើយគឺពុកម៉ែបងប្អូនត្រូវក្រោកវាវិញរយៈពេលមួយយប់ចាប៉ុន្តែមិនបាច់កលអត់ឲ្យចិត្ត 100% ទេគឺគ្រាន់តែហុំធម្មតាទៅចាដល់តែព្រឹកឡើងស្អែកម៉ោង5ភ្លឺពុកម៉ែបងប្អូនចាប់ប្រាំបើកខ្យល់រយៈពេល15នាទីត្រូវទៅ20នាទីឬក៏30នាទីចាតាមសំណើមនៅក្នុងរោងនឹងអញ្ចឹងឈើបកោងសូមពុកម៉ែបងប្អូនប្រើរៀងខ្ពស់តិចចាអញ្ចឹងបន្ទាប់ពីថ្ងៃដែលយើងបើកខ្យល់នឹងហើយគឺយើងហុំវិញចាហើយនៅថ្ងៃឡើងគឺយើងត្រូវកល់បែបនេះចាម្ពងនឹងដើម្បីឲ្យមានខ្យល់ថ្មីចេញចូលទៅតាមរន្ធនឹងចាយើងគ្រាន់តែហុំវាធម្មតាជាមួយថង់ផ្លាស្ទិកទៅបានហើយហើយពុកម៉ែបងប្អូនកុំហុំឲ្យហប់ខ្លាំងពេកត្រូវកល់ឥតដើម្បីឲ្យមានខ្យល់ថ្មីនឹងចេញចូលមានថាយើងបំពើងដាក់អំពងដូចមិញក៏បានឬក៏ដាក់ឥដ្ឋដាក់ថ្មក៏បានដែរដើម្បីឲ្យមានខ្យល់ថ្មីចេញចូលឬក៏ដុំច្បាំងដែរពុកម៉ែបងប្អូនមូចាដាក់ទៅចាអញ្ចឹងពុកម៉ែបងប្អូនត្រូវបើកខ្យល់លក្ខណៈបែបហ្នឹងរាល់ថ្ងៃចាប្រហែលជា3ទៅ4ថ្ងៃគឺវាចាប់បានចាប់ក្របបែបហ្នឹងហើយចាអញ្ចឹងនៅពេលដែលវាចាប់ក្របបែបហ្នឹងសូមពុកម៉ែបងប្អូនតម្លាក់ជើងតង់ទៅមិនបាច់បើកខ្យល់ច្រើនរញ៉េរញ៉ៃទៀតទេចាគាត់តែហុំជើងតង់ធម្មតាទៅតែមិនបាច់កលឬក៏យកឥដ្ឋមកគ្របទៅលើតង់នឹងទៀតទេចាពុកម៉ែបងប្អូនគ្រាន់តែគ្របធម្មតាទៅបានហើយចំណាយឯថ្ងៃឡើងសូមពុកម៉ែបងប្អូនបាញ់ទឹកក្រោមនឹងចាបើអត់មានបាញ់នៅលើកន្ត្រកនៅលើសរសៃនៅលើផ្សិតទៀតទេគឺគ្រាន់តែបាញ់ទឹកនៅតាមជំហៀងនឹងដើម្បីឲ្យដីនឹងវាត្រជាក់កើតភក់វាត្រជាក់ដល់ផ្សិតរបស់យើងវាជួយដល់ផ្សិតរបស់យើងចា
្ចឹងនៅក្នុងដំណាក់កាលនេះសូមបបាយបំពន់គ្រាន់តែគ្របធម្មតាទៅបានហើយកុំដកឈើបង្កោងហើយកុំដកតង់ផ្លាស្ទិកចាតង់ផ្លាស្ទិកគឺបងប្អូនអាចគ្របបានប៉ុន្តែប្រហែលជើងវាដែរណាកុំឲ្យហប់ហប់វាបែកញើសធ្វើឲ្យកំណក់ញើសនឹងតក់មកវាមានសំណើមពេកបណ្ដាលឲ្យផ្សិតរបស់យើងរលួយទៅវិញចាអញ្ចឹងក្នុងករណីនេះគឺក្នុងពេលដែលវាចាប់ដាំចាប់គ្រាប់នេះគឺយើងត្រូវតែថែទាំឲ្យមែនទែនចាកុំបាញ់អកមូនឬក៏ប្រហែលទឹកផ្សេងផ្សេងហាមជាដាច់ខាតចាពុកម៉ែបងប្អូនគ្រាន់តែថែរក្សានៅស្ថានភាពតុល្យភាពនៅក្នុងតង់នឹងបានហើយចាគ្រាន់តែហៀងប្រហើបជើងតង់ខ្លះចឹងណាបើកខ្យល់គឺពុកម៉ែបងប្អូនអាចបើកខ្យល់ឲ្យថ្មីនឹងចេញចូលនៅម៉ោង5ភ្លឺឬក៏5កន្លះអីទៅម៉ោងស្មើនឹងវាអត់តាន់បើកថ្ងៃចាដើម្បីឲ្យខ្យល់ថ្មីចេញចូលដើម្បីជួយអាប់សិតរបស់យើងនឹងវាចាប់ដើមលូតលាស់អញ្ចឹងផ្សិតនេះប៉ុណ្ណេះគឺអាចប្រមូលផលបានហើយអញ្ចឹងពុកម៉ែបងប្អូនត្រូវតែយកកបិតបានកាត់វាទៅហើយកុំឲ្យប៉ះអាទួយទួយផ្សេងផ្សេងតែកាលណាយើងប៉ះអាទួយផ្សេងផ្សេងហ្នឹងវាធ្វើឲ្យរលួយទៅវិញចាអញ្ចឹងការកាត់គឺយើងកាត់ប្រយ័ត្នតែទៅប្រើកូនកបិតឆ្កឹះឆ្កឹះទៅណាពុកម៉ែបងប្អូនហើយផ្សិតនៅពេលដែលយើងប្រមូលផលវាហើយគឺយើងអាចកាត់ប្រមូលផលនៅម៉ោង4ភ្លឺ5ភ្លឺហើយនឹងពេលរសៀលម៉ោង12ទៅម៉ោង1ចា12ម៉ោង1ហ្នឹងវាចាប់ដើមចាយកំពុំចាអញ្ចឹងការថែទាំផ្សិតគឺវាមិនមែនងាយប្រមាណទេហើយក៏មិនសូវពិបាកប្រមាណដែរចាអញ្ចឹងចំពោះផ្សិតច្បាំងនេះចាពពួកផ្សិតរុក្ខជាតិផ្សិតនេះគឺវាមិនមែនដូចជារុក្ខជាតិផ្សេងផ្សេងដែលធ្វើរស្មីសំយោគនោះទេណាពុកម៉ែបងប្អូនវាអត់ធ្វើរស្មីសំយោគដោយការស្រូបនៅជីខាងក្រៅឬក៏ព្រះអាទិត្យគឺវាអត់ធ្វើរស្មីសំយោគបែបនឹងទេផ្សិតគឺវាធំលូតលាស់បាននៅក្នុងករណីនៅក្នុងកត្តាថានៅក្នុងកំប៉ុស្តឬក៏ចំបើងរបស់យើងនឹងមានជីវជាតិនិងជីគ្រប់គ្រាន់ដែរឬទេចឹងបើសិនជាពុកម៉ែបងប្អូនអត់បានប្រឡាក់គ្រឿងប្រឡាក់ជីអីនៅក្នុងចំបើងក្នុងកំប៉ុស្តដែលពុកម៉ែបងប្អូនយកមកដាំនឹងចឹងវាអត់សូវមានជីវជាតិទេចឹងផ្សិតដូចខ្ញុំជួយចឹងវាអត់បានធ្វើរស្មីសំយោគទេវាបឺតស្រូបយកជីវជាតិតែនៅក្នុងកំប៉ុស្តនៅក្នុងចំបើងឬក៏ផ្លោកដែលយើងដាំឬក៏វត្ថុធាតុដើមដែលយើងដាំនឹងឯងដូច្នេះអ្វីដែលសំខាន់គឺពុកម៉ែបងប្អូនត្រូវរកវត្ថុធាតុដើមដែលខ្ញុំនិយាយថាដូចជាជីអាចកូក្រៀមអាចកបីក្រៀមហ្នឹងចាហើយពពួកអាហារលឿងអីហ្នឹងចាគឺយើងតែប្រឡាក់នឹងចំបើងរបស់យើងឲ្យសាច់តែម្ដងហើយពពួកទឹក EM នេះសំខាន់ខ្លាំងចាហើយនឹងស្កររងូចាទឹកជីមួយទៀតគឺសំខាន់ដូចគ្នាតែទឹកជីហ្នឹងគឺជាប្រភេទទឹកជីផ្លែឈើចាទឹកជីផ្លែឈើនេះការប្រើប្រាស់ក៏មិនស្រួលដែរបើបងប្អូនទិញនៅតាមផ្សារគេផលិតអាហ្នឹងវាមាន expire មានការកំណត់ចឹងក៏វាពិបាកប្រើដែរព្រោះតើការណាប្រើទឹកជីនេះតែយើងប្រើហួសសុពលភាពឬក៏វានៅអាយុដូចថាយើងទឹកគេទៅតែធ្វើរយៈពេលមួយថ្ងៃពីរថ្ងៃក៏មិនទាន់អាចប្រើប្រាស់បានដែរអញ្ចឹងការប្រើទឹកជីនេះនេះខ្ញុំសូមឲ្យបងប្អូនប្រយ័ត្នដោយសារនេះខ្ញុំក៏ធ្លាប់ទិញទឹកជីគេយកមកប្រើដូចគ្នាដែរអញ្ចឹងតើកាលណាវាហួសសុពលភាពគឺយើងប្រើវាអត់កើតទេចាអញ្ចឹងគេលក់ដឹងស្រាប់ហើយសល់មិនដឹងជាប្រហែលថ្ងៃប្រហែលខែហើយគេលក់ឲ្យយើងអញ្ចឹងការប្រើទឹកជីនេះសូមបងប្អូនប្រយ័ត្នតិចចាអញ្ចឹងដូចនេះខ្ញុំនិយាយចឹងសំខាន់នៅលើវត្ថុធាតុដើមដែលយើងដាំនឹងតើវាកាច់ល្អអត់ហើយវាមានជីវជាតិនៅក្នុងនឹងអត់អញ្ចឹងមានរយៈពេល
មានដំណាក់កាលចំនួន2ដែលសំខាន់ណាទី1គឺនៅពេលដែលយើងផ្អាប់ច្បាំងនឹងគឺយើងដាក់ជាតិជីហើយនៅក្នុងនឹងវត្ថុធាតុដើមនិងសារធាតុផ្សំដែលខ្ញុំចៃខាងលើនឹងគឺដាក់ឲ្យគ្រប់ទៅចា៎វាកាច់ល្អហើយវាសម្បូរជីវជាតិនៅក្នុងច្បាំងនឹងឬក៏វត្ថុធាតុដើមដែលយើងយកមកដាំនឹងចា៎ដំណាក់កាលទី2គឺនៅពេលដែលយើងប្រាច់សរសៃប្រាច់សរសៃសូមបងប្អូនបងប្រើទឹកស្ករងូទៅចាលើជាមួយទឹកទៅចាហើយនឹងបើសិនជាបងប្អូនចេះធ្វើទឹកជីធំជាតិទឹកជីផ្លែឈើហ្នឹងក៏បងប្អូនប្រើទៅចាហើយ complex ស្ករងូស្ករងូគឺយើងប្រហែលទៅដើម្បីសម្លាប់មេរោគហើយធ្វើឲ្យមានក្លិនប្រហែលអញ្ចឹងផ្សិតគឺចូលចិត្តណាស់ចាបាទគ្រូបងនិយាយពីមេវិញខ្ញុំទិញមេពីផ្សេងនោះគឺមេនឹងរៀបខ្មៅទុកទុកប្រមាណថ្ងៃក៏វាអត់ដើរស្ពល់ដោយមេមេអ្នកគ្រូមេអ្នកគ្រូខ្ញុំទិញមកបាន4ថ្ងៃស្ពល់វាដើរឡើងសពពេញថង់មកខ្ញុំថាមេនេះល្អហើយដល់4ថ្ងៃមកមកចាប់2ថ្ងៃដាក់មេមកដល់នេះបានខ្ទង់10ថ្ងៃហើយអរគុណលោកគ្រូធំធំបាទខ្ញុំមិននឹកស្មានថាមានថ្ងៃនេះសោះបាទពីមុនមកខ្ញុំ
ដូចជាអស់ជំនឿលែងជឿជាក់រឿងអាបដុះសត្វច្បាំងហ្នឹងខ្ញុំទៅសើគេដាក់កើតដោយឃើញវីដេអូខ្លះងាយដល់ពេលខ្ញុំមកអនុវត្តធ្វើបរាជ័យ2ដងគ្រាន់តែមេនឹងមកបញ្ហាមកពីមេឬក៏មិនដឹងអីមិនដឹងព្រោះអាមេអ្នកគ្រូនេះគឺមេល្អមេអ្នកគ្រូថងតូចក៏ប៉ុន្តែវាដូចតែតូចតែខ្លាំងមានដូចថាស្ពណ៌វាដើរល្អបើមេមុនមិនដឹងជាមេយកមេថ្ងៃណាមេសល់ពីថ្ងៃណាមកលក់ឲ្យហើយខ្ញុំសូមថ្លែងអរគុណអ្នកគ្រូណាស់ជឿជ្រៅជោគជ័យហេងអ្នកគ្រូ